ากวานพวกนาเราเยี่ยมบนเพลย์บนกันเพื่อสนใจได้ก็พอซาโต้ครับใช่ดิไม่ใช่ดิทำที่บังเตอร์ខ្ញុំព្រះករណានិងខ្ញុំដំណើរត្រង់ទី8សូមអ្នកមកសក្ការចំពោះដំណើរតាមត្រៃទី3វាប្រពុតព្រះធម៌ព្រះសង្ឃដល់សេចក្តីចាំថាសូមកម្មបង្គំព្រះថេរៈឧបារៈគ្រប់ព្រះអង្គជាទីដំណើរដើម្បីឆែកវិសិនក្នុងដំណើរឆែកតាមបណ្ឌិតកុលហេងដែលជាបេតាស្ថាបនិកនៃសកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាទីគ្រប់ព្រះគង់គួរក៏ដូចជាសូមគោរពក៏ដូចជាសូមសួស្តីដល់មិត្តជាទាំងអស់ទាំងអស់គ្នាទីរាប់អានសមាជិករបស់ខ្ញុំនឹងជួយបង្រៀនតាមបន្តអបតវិភីរបស់សាគាត់ប្រមូលទៅប្រទេសវៀតណាមទី1កញ្ញាកទីគ្រីម៉ាទី2កញ្ញាព្រះចន្ទតាលីទី3កញ្ញាមុនគិមៀទី4កញ្ញាអមសិទ្ធផារ៉ាឌីទី5លោកជុនកុភៈទី6លោកសានាធីទី7លោកឆេងមីលីនិងទី8នេះខ្ញុំខៃឆពាត់ថ្ងៃនេះដែរក្រុមរបស់ខ្ញុំមានសេចក្តីសោមនស្សរីករាយខ្លាំងដែលបានដាក់បន្ទុកបង្ហាញអំពីប្រធានបទមួយដែលតទៅជាមួយនឹងលក្ខណៈសម្បត្តិរបស់បុគ្គលជោគជ័យក្រុមរបស់ខ្ញុំមានចំនួនសមាជិកចំនួន3រូបដែលត្រាមកធ្វើបទបង្ហាញទី1ខ្ញុំបកណារនេះខ្ញុំហៃជប៉ុនទី2កញ្ញាកទិទីម៉ានិងទី3លោកសានាធីអឺជាកិច្ចបន្តនេះខ្ញុំសូមអនុញ្ញាតធ្វើបទបង្ហាញអំពីសេចក្តីតាមដូចជាចំណុចទី2ដែលតាក់ទងជាមួយនឹងកត្តាដែលនាំបុគ្គលជោគជ័យអឺជាការបណ្ដានៅក្នុងសង្គមនីមួយនីមួយតែចង់បានបុគ្គលជោគជ័យដើម្បីធ្វើទៅក្នុងទីមនុស្សក៏ដូចជាអភិវឌ្ឍសង្គមដែរក៏ប៉ុន្តែដើម្បីខ្លះខ្លួនជាបុគ្គលជោគជ័យម្នាក់មិនមែនជារឿងងាយស្រួលនោះទេពោលគឺត្រូវជំនះរាល់ឧបសគ្គជាច្រើនដូច្នេះក្រុមរបស់នេះខ្ញុំនឹងបកស្រាយអំពីកត្តាដែលនាំបុគ្គលជោគជ័យក៏ដូចជាគុណសម្បត្តិផ្សេងផ្សេងក៏ប៉ុន្តែមុននឹងឈានដល់ការបកស្រាយប្រធានបទក៏ដូចជាកត្តាដែលនាំបុគ្គលជោគជ័យខ្ញុំសូមអនុញ្ញាតបកស្រាយនៅពីកលើក៏ដូចជានយោបាយរបស់ប្រធានបទជាមួយសិនពាក្យថាលក្ខណៈសម្បត្តិគឺមានន័យថាគ្រឿងសម្គាល់របស់វត្ថុអ្វីមួយឬបុគ្គលណាម្នាក់រីឯពាក្យថាបុគ្គលជោគជ័យគឺមានន័យថាបុគ្គលដែលសម្រេចបានគោលដៅក៏ដូចជាឈានទៅដល់គោលដៅដែលគេចង់បានដូច្នេះប្រធានបទខាងលើគឺចង់មានន័យថាគ្រឿងសម្គាល់ទាំងឡាយណាដែលបញ្ជាក់ថាបុគ្គលនោះអាចឈានទៅដល់គោលដៅដែលគេចង់បានឬមួយក៏សម្រេចបានគោលដៅរបស់គេដូច្នេះជាកិច្ចបន្តនេះខ្ញុំសូមបកស្រាយនៅចំណុចទី2ដែលតទៅជាមួយនឹងកត្តានៃរបស់បុគ្គលជោគជ័យដោយតាមរាជជាតិតាមរបស់ចំងជាងគេខ្ញុំចង់តាម8អឺទី1យើងត្រូវមានពីម្ចាស់ការលើខ្លួនឯងពោលគឺត្រូវចេះរៀបចំផែនការក្នុងជីវិតឬមួយក៏រៀបចំផែនការដែលគោលដៅដែលយើងចង់បានបើមិនដូច្នេះយើងមិនមានផែនការក្នុងជីវិតទេនោះនៅពេលដែលយើងធ្វើអ្វីមួយគឺមានភាពស្របពេចស្របើដោយមិនមានភាពច្បាស់លាស់ក្នុងខ្លួនហើយទី2នោះគឺត្រូវមានភាពវិជ្ជាមានចិត្តដោយយើងត្រូវគិតថាភាពវិជ្ជាមានក្នុងខ្លួនគឺយើងអាចធ្វើបានដល់ពេលត្រូវគិតពីសំដីឬមួយក៏ទស្សនៈវិជ្ជមានពីសម្រាប់អ្នកនៅជុំវិញខ្លួនដែលគេគិតថាយើងមិនអាចធ្វើអ្វីបានដោយយើងគេគិតថាយើងមិនអាចរៀនប្រមុខបានដោយមិនមានការងារធ្វើល្អល្អបានហើយមួយទៀតគឺយើងត្រូវមានវិធីព្យាយាមបន្តិចម្ដងបន្តិចម្ដងដោយយើងដោយទឹកដូចគេចាំពោលថាតក់ពីកំពុងនោះយើងធ្វើអ្វីមួយពីមួយជំនាញទៅមួយជំនាញដោយយូរនឹងឆាប់នឹងគុំបានសម្រាប់ហើយចំណុចទី2នោះគឺហ៊ានធ្វើការលះបង់ក្នុងចំណុចនេះដែរយើងនឹងហៅថាគ្មានសមត្ថផលអ្វីមួយដែលទទួលបានដោយ free នោះទេគឺត្រូវមានការដែលបងចាក់ស្ដាយនឹងជាពេលវេលានិងមានប្រតិដាហើយមួយវិញទៀតមានការតស៊ូព្យាយាមដូចដែលយើងនឹងហៅថានៅពេលដែលយើងធ្វើអ្វីមួយតែជួបពីបរាជ័យដូច្នេះយើងត្រូវយកពីបរាជ័យទៅនោះទៅធ្វើបទពិសោធន៍ទៅជាមួយគ្នាដើម្បីលើកតាមកំណត់របស់យើងឲ្យតាំងចិត្តឡើងវិញហើយឈានទៅដល់ភាពជោគជ័យរបស់យើងជាស្ដែងនៃព្រះសម្មាសម្ពុទ្ធទ្រង់មានទាំងភាពម្ចាស់ការលើកឯងមានទាំងការលះបង់ក៏ដូចជាមានទាំងការតស៊ូព្យាយាមសូមស្ដាប់រីឯកត្តាទី2នោះគឺការព្រោះសារពីការព្រោះសារសម្រាប់ការគ្រប់គ្រងជាសម្រាប់ប្រតិកម្មការមួយទៀតដល់ជាកម្លាំងចិត្តដល់យើងជម្រុញឲ្យយើងឈានទៅដល់ជោគជ័យដោយ
គាត់មានសមាជិកក្រុមគាត់សោះច្រើនគាត់ក៏មានចិត្តកណ្ដាល
chuối giờ mà chắc cũng phải ở ban bị chụp ra vì ai đang ngồi tiếp cứ chia tay được chia cùng riêng chia đàm có tay là bên chân chỉ còn đá nên chuối đang là tận tay chuối là trong chứ ở trong mà sắc còn tôi mang đến đang lo và xa rồi chỉ trong cái đó còn một nhóm miền clip cho ông ấy xong rồi ai nhận ông ấy tôi sẽ nè xong một cơn Chị bật khóc nhau, bật ra là sông ra khoai bằng cung, bật ra chị con. Sông
ខ្ញុំជួបអន្តរសកម្មមកពីក្រុមទីដល់ប្រទេសហើយថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយដែរមែនតើហើយជាពិសេសខ្ញុំចាប់អារម្មណ៍ជាងគេធ្លាប់ប្រព័ន្ធអ្នកនេះដែរអញ្ចឹងខ្ញុំមានសម្ពោធមួយដែលចង់ចោទសួរទៅអ្នកទាំងអស់គ្នាថាយល់ទេណាឆ្វាយកបាតដែរបើតើបទពិសោធន៍របស់អ្នកផ្ទាល់តើអ្នកធ្លាប់មានរឿងដែលធ្វើចាំឯថាមានរឿងអ្វីដែលធ្វើឲ្យយើងបាក់ទឹកចិត្តហើយយើងអត់ចង់បន្តទៅមុខទៀតទេហើ
ខ្ញុំសូមកំណត់ខ្ញុំសូមប្រធានគុំដល់ប្រជាជនក៏ដូចជាសូមសួស្តីដល់កូនកញ្ញាទាំងអស់ដែលបានចេញមកចូលរួមនៅក្នុងកម្មវិធីបទពិសោធន៍នេះអរគុណខ្លាំងមែនទែនចំពោះអាចារ្យចောင်းបេះដូងរបស់ខ្ញុំតាមពិតទៅបទពិសោធន៍មួយដែលខ្ញុំចងចាំនៅពេលនេះថ្ងៃមួយលោកគ្រូមុខវិជ្ជាបារាំងភាសាបារាំងគាត់បានរំលឹកមេរៀននៅពេលដែលគាត់រំលឹកមេរៀនខ្ញុំបានមើលសៀវភៅដល់ពេលលើកសៀវភៅចឹងថាគាត់គាត់ឃើញខ្ញុំមកសភាហ្នឹងគាត់ក៏បានមកដល់ផ្ទះជុំទីកំភ្លៀងនៅតាមមុខធေါ်ដែរម្ដងតែគាត់នេះប្រហែលជាឆ្ងល់ណាស់តែអីលោកគ្រូឯងក៏ខកខានមិនម៉េចបន្ទាប់ពីគាត់ផ្ទះនឹងពីកំភ្លៀងហើយខ្ញុំមកដឹងថាកម្រិតដែលគាត់គិតហ្នឹងគាត់គិតយ៉ាងម៉េចទេបន្ទាប់ពីគាត់ផ្ទះហើយគាត់សួរថាអូនឯងវៀតណាមមែនគាត់សួរថាអញ្ចឹងបន្ទាប់មកខ្ញុំថាខ្ញុំមិនវៀតណាមទេលោកគ្រូខ្ញុំខ្មែរអញ្ចឹងក
អ្នកគ្រូដែលគាត់ទុកចិត្តថាពួកយើងអាចធ្វើលទ្ធធ្វើវិញ្ញាសាប្រឡងបានល្អអញ្ចឹងណាហើយសម្រាប់ដំណោះស្រាយដែលខ្ញុំដោះស្រាយបានវានឹងគឺខ្ញុំពិតជាអត់បានស្វែងរកដំណោះស្រាយអីទេប៉ុន្តែនៅពេលដែលខ្ញុំសិក្សាថ្នាក់កាន់តែខ្ពស់ទៅបានថាវាមានលំដាប់ទៅមកលំដាប់ហើយដូចជាយើងដឹងយើងអត់ប្រកាន់គាត់យើងគិតថាលោកគ្រូគាត់ចូលដល់ប្រកាន់ពុទ្ធសាសន៍អញ្ចឹងដែរអញ្ចឹងខ្ញុំមានអារម្មណ៍មួយថានៅពេលដែលយើងរៀនយូរទៅគឺយើងបាក់ចិត្តឲ្យតលីមានអារម្មណ៍ថាវាជាកំហុសហើយយើងនឹងយកកំហុសហ្នឹងដើម្បីឈានទៅរកបទពិសោធន៍មួយដ៏ថ្មីល្អមួយផ្សេងទៀតបាទសូមអរគុណ Are you satisfied with the answer or វិចារឆ្លើយឬក៏ចង់ថែមថយចា៎ពេលណាចង់ថែមចង់សុំរៀងច្រើនជាងនេះតិចពេលណាចង់ថែមសើមែនតើទៅសំណួរហ្នឹងវាសឹកតែ cover correct ឬបុគ្គលជោគជ័យ I read in the conclusion of your report and then just one word you sum up just one word you say that word exactlyThe whole, you know, spectrum of your writing. When analyzing your function, we have been able to look at our own work. We have been able to look at our own work. So we have been able to look at our own work. We have been able to look at our own work. We have been able to look at our own work. We have been able to look at our own work. Yes.នេះខ្ញុំសូមអរគុណសម្រាប់ប្រធានគុយជួយបកស្រាយខាងលើនេះសម្រាប់ក្តីសរុបនេះខ្ញុំគិតថាសម្រាប់ខ្លួនផុតរបស់បុគ្គលម្នាក់ដែលអាចឆ្លងហើយជាបុគ្គលជោគជ័យនោះគឺជាការតស៊ូមិនមានលះបង់ព្រោះការ That's it then enough. Thank you very much. អរគុណ Thank flowers and all on iron. They work you up.Right, they work you up. Just one word, they work you up. Right? Pia tha, parachay, felcher, the pool waves they would. They were all to be the old one. Maha, the pool waves they would. Felcher is about learning. Right? It's about learning. Felcher is about learning. You learn, it's a mistake. It's a mistake. That felcher.មនុស្សដែលបរាជ័យតែត្រូវតែផលអាជីវកម្មនៅតែខតទៅខនេះអានឹងហើយមនុស្សបរាជ័យប៉ុន្តែមនុស្សជោគជ័យបាន failure and then you learn it right I remember this holiness Dalai Lama said if you lose they will lose a lesson
Right? If you lose, they will lose a lesson. When I pray, but for child being sought. Let the man be read, but you know, jump the ground. That they bow to a man, then jump the head of the man, fall, jump the ground, my mouth in. So just bong my connect, be a little jump, my bong will be. And I by look at, if you lose, do not lose a lesson. Jump, you know, lose, do not lose a lesson. Never give up, okay? Never give up. Jump on the bar, I'm going to die on more.